3លើកកម្ពស់សិលធម៌ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរជារកាលដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាស្ដាប់ដូចតទៅនមោទរតនតយស្សខ្ញុំព្រះអម្ចាស់ទាំង3ព្រះអង្គសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតពុទ្ធរតន1ធម្មរតន1សង្ឃរតន1តែជារតនៈដ៏ដុងដំប្រសើរពងពោះលើលោកដោយសេចក្តីគោរពសូមនមស្ការចំពោះប្រកណាជាម្ចាស់គ្រូព្រះអង្គដែលគង់ប្រថាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនេះហើយក៏សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូបចារិកាវត្តសំពើមាសព្រះអង្គព្រះគ្រូសោតឆ្វេងស្ដាំនិងប្រកណាម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីរាប់អានដ៏ពុកខ្ពស់សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់ដែលមានសទ្ធាជ្រះថ្លាតែងតាមដានស្ដាប់កម្មវិធីសំឡេងមធវត្តសំពើមាសហើយជាអ្វីដែលពុទ្ធបរិស័ទណាត្រូវសិក្សាត្រូវស្វែងយល់ណាយើងមិនប្រតិបត្តិនៅក្នុងសាសនាមណ្ឌលនេះដោយមិនបានស្គាល់ពីតម្លៃនៃគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃនោះទេណានិយាយជារួមគឺយើងមិនបានប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនានេះដោយល្ងឹតល្ងងទេគឺយើងស្គាល់ផ្លូវច្បាស់លាស់ផ្លូវណាដែលព្រះសម្មាសម្ពុទ្ធទ្រង់ហាមហើយផ្លូវណាដែលព្រះសម្មាសម្ពុទ្ធទ្រង់ចង្អុលបង្ហាញឲ្យយើងដើរជាងពុទ្ធបរិស័ទដែលគោរពនិងជឿតាមព្រះអង្គឬដែលជាសាវករបស់ព្រះអង្គហ្នឹងគឺគប្បីធ្វើតាមព្រះអង្គហើយដែលអាចធ្វើតាមព្រះអង្គបានគឺយើងត្រូវសិក្សារៀនសូត្រណាដើម្បីតម្រង់នៅទិដ្ឋិដើម្បីប្រតិបត្តិទៅបានត្រឹមត្រូវល្អណាហើយនៅក្នុងឱកាសនេះសំឡេងពធវត្តសំពើមាសបានការនិមន្តចូលរួមដោយធម្មវាគ្មិនពីព្រះអង្គគឺទី1ណាលោកម្ចាស់នន្ទញ្ញាណោណាសិរិនសំណាងណាថ្វាយបង្គំណាហើយមួយព្រះអង្គទៀតគឺលោកម្ចាស់ជូតតបញ្ញោមិត្តកំសាន្តបងកុំបងត្រូវកណាណាហើយក៏សូមនមស្ការក្រផៃបង្គំដែរកម្មវិធីនេះគឺបានដំណើរការទៅដោយលោកចាស់ដែលជាធម្មការីណាលោកចាស់នុនសរិទ្ធដែលមានប្រកដីជាប់លាប់នៅក្នុងបន្ទប់ផ្សាយនេះណាហើយសិលមិញឬក៏មុនមកយើងបានពិភាក្សាគ្នាតាក់ទងទៅនឹងសង្ឃគុណលោកម្ចាស់ណាហើយយើងបានពិភាក្សាតាក់ទងទៅនឹងសុបដិបណ្ណោសាវកសង្ឃសុបដិបណ្ណោភគវតោសាវកសង្ឃោនឹងបានចប់សពគ្រប់ហើយមែនទេលោកម្ចាស់ណាហើយថ្ងៃនេះយើងនឹងចូលបទទី2គឺឧជុបដិបណ្ណោភគវតោសាវកសង្ឃោហើយខ្ញុំកណាសូមមុនរតនានិមន្តលោកម្ចាស់ចូលរួមតែម្ដងណាលោកម្ចាស់សិរិនសំណាងណាចូលរួមដោយសេចក្តីជ្រះថ្លាសូមរតនាអរគុណជាពលិកចំពោះលោកចាស់ឆន្ទៈរិកតោគុណចាស់សម្របសម្រួលកម្មវិធីនៅក្នុងសង្ឃគុណដែលប្រសងជាសាវកហើយជាអ្នកប្រណិបត្តិដោយត្រង់ដោយភាសាបាលីយើងនិយាយយើងសូត្រមកគឺឧជុបដិបណ្ណោភគវតោភគវតោសាវកសង្ឃោកណាឧជុហ្នឹងគឺថាត្រង់ចាកណាញោមបដិបត្តិគឺថាការធ្វើចំពោះធ្វើដោយត្រូវចំពោះទៅគ្នាដែលថាចំពោះធម៌ដែលគាត់បីបដិបត្តិហ្នឹងហ្នឹងយើងគាត់ទៅសម្រួលសេចក្តីហ្នឹងមកទេហើយឃ្លាខាងក្រោយទៅមានសាវកភគវតោសាវកសង្ឃោណាគឺថាប្រសងជាសាវករបស់ព្រះដំមានវិភាកហើយលោកប្រតិបត្តិលោកប្រតិបត្តិដោយត្រង់កណា
ហើយបើប្រណិប័តអត់ត្រង់គឺមិនសាវៈនឹងមកខ្លាសួលខ្លាប៉ុន្តែនៅក្នុងសេចក្តីដែលយើងត្រូវយល់ជាអនេកបរិយាយណាដោយបរិយាយផ្សេងផ្សេងទៅតាមនៃរបស់ប្រសូតជាដើមទៅគឺយើងត្រូវមានកលែងយល់ណាគឺថាប្រណិប័តយ៉ាងម៉េចដែលថាដោយត្រង់គឺថាវាអត់ល្អៀងទៅក្នុងកាមសុខានិយោគៈចង់ថាគិតតែពីរឿងសុខស្រួលហើយអត់បានមកប្រឹងប្រែងប្រណិប័តសិលសមាធិបញ្ញាហ្នឹងគឺមួយទៅណាហើយមួយទៀតគឺទៅជារឿងពិបាកប្របិនខ្លាំងពេកតរហូតដល់អតកលៈនុឋានយោគណាអតកលៈមឋាននយោគៈណាយោគៈណាយោគៈទៀតណាមានបល័យគ្នាគ្នាគ្នានេះធម្មយោគអញ្ចឹងគឺធ្វើខ្លួននឹងរហូតថាសម័យដើមនៅក្នុងតំបន់និយមដោយការប្រព្រឹត្តលំបាកលំបាកណាវើខែលងានៅកដាលងារទៅកំពាក់អើហ្នឹងដើម្បីអស់កលេសហើយបើថាខែក្តៅនៅក្តៅហ្នឹងទៅណាដើម្បីឲ្យវាស្ងួតរីងនៅអកុសលធម៌ណាឬក៏ថាខែលងាហើយហ្នឹងចុះទៅត្រាំទឹកណាឬក៏កុំទទួលទានអាហារឆាន់ចុកណាហ្នឹងគឺធ្វើខ្លួនឲ្យលំបាកហួសប្រមាណទៅក៏អត់ឈ្មោះថាត្រង់ដែរលោកចាស់កណាវាជាវិញអាហ្នឹងកណានៅក្នុងការត្រាស់សម្ដែងបឋមទេសនារបស់ព្រះរាមាណពុភាបន្ទាប់ពីព្រះអង្គត្រាស់ដឹងថ្មីថ្មីព្រះអង្គសម្ដែងណាសម្ដែងពីរឿងហ្នឹងសំខាន់ណាស់រំលឹករំលើកពិខុឲ្យប្រយ័ត្នរឿងផ្លូវអមពីណាកណាទី1គឺថាធ្វើខ្លួនឲ្យស្រួលពេកចឹងទៅណាឆាន់ឆាន់សឹងឆាន់សឹងងាយងាយណាអត់មានប្រឹងប្រែងប្រណិប័តសិលសមាធិបញ្ញាហ្នឹងក៏អត់មានទៅបានអីជាសាវកជាញាតអីចូលទៅចិត្តរបស់ព្រះមានភាពដែរណាក៏ន័យថាយើងបានបួសក៏ពេចណាយើងបានកោសក់ស្លៀកស្បង់ស្លៀកជីវរអីអញ្ចឹងក៏ប៉ុន្តែវានៅមានកិច្ចការងារដែលសំខាន់ដើម្បីក្លាយទៅជាសាវកល្អណាទៅជាប្រសង់ដែលមានគុណសម្បត្តិគូជាទីជ្រះថ្លារបស់មនុស្សនិងទេវតានឹងវាតរតែមានការគោរពប្រណិប័តណាគឺសិក្សាអ្វីទៅដែលជាការធ្វើខ្លួនឲ្យស្រួលពេកណាហើយអ្វីទៅដែលជាការធ្វើខ្លួនឲ្យលំបាករហូតដល់ថាអត់បានជាប្រយោជន៍អីលំបាកតែកាយនៅក្នុងករណីមេត្តាសោតណាដែលព្រះអង្គត្រាស់សម្ដែងពីគុណនៃកុលបុត្រដែលជាអ្នកឃើញនៅព្រះនិព្វានជាធម៌ស្ងប់ណាគឺជាអ្នកទូមានព្រានប្រដៅដោយងាយណាមានបត់មួយយ៉ាងដែរលោកគ្រូណាណាគឺសុវចោណាគ្រាន់តែថាភាពជាអ្នកទូមានងាយហ្នឹងក៏ជាគុណមួយដែរគុណរបស់កុលបុត្រដែលចូលមកកាន់សាសនាហ្នឹងគាត់ថាវិន័យព្រះអង្គត្រាស់សម្ដែងទៅហើយបង្អោនប្រតិយនឹងគោរពកោតក្រែងប្រណិប័តទៅណាអាចជាឧបការៈជាឧបនិស្ស័យមួយងាយស្រួលដើម្បីបានទៅជាសាវកល្អដូចជាភិក្ខុដែលងាយទូមាននឹងគឺព្រះអង្គត្រាស់សម្ដែងជាមង្គលណាកណាហើយបើទុវិចោរទៅវិញអានឹងថារឿងពិបាកវិញណាកណាជាពិសេសឬកូនចាស់អាចពិបាកបដៅពិបាកទូមានព្រានបដៅកណាពិបាកស្ដាប់សព្រមចារីពេលទីហោថាបួសចាស់ចុះទីហោណាកណាមិនថាសត្វចាស់ទៅមិនល្អទេគាត់ថាបួសចាស់ធ្លាប់តែមានឡានមានអីផ្ទះកូនកូនសបែងអីធ្លាប់មានបានធ្លាប់ដូចថារឹងមានស្អីមួយដែលធ្វើឲ្យអាងអញ្ចឹងណា
កណាដល់ពេលមកបួសទៅដូចយើងក្មេងៗអញ្ចឹងឡើងពលធម៌ពលវិន័យអីទៅហ្នឹងអឺដូចចូលដែរកណាកណាអត់ចូលទេព្រោះយើងនៅក្មេងយើងលោកអីអញ្ចឹងក៏អាចជាហ្នឹងការប្រកាន់មានអ្នកណាថាខ្លួនចាស់ជាងតែខ្លួនចេះជាងអីអញ្ចឹងណាណាអាហ្នឹងគឺមិនមែនជារឿងមួយដែលល្អឲ្យទៅចូលអាកន្លែងត្រង់អាហ្នឹងទៅរឿងមួយផ្សេងកណាកណាមានយោបល់ផ្ដល់គណិតដំបងជាបឋមប្រពន្ធហ្នឹងកណាកណាអរគុណច្រើនរួមថតប្រធានបទហ្នឹងកណាកណាអរគុណលោកចាស់ណាណន្តញាណោណាដែលបានចូលរួមក្នុងសេចក្តីដែលថាឧច្ចុបដិបណ្ណោសភគវៈតោសាវកសង្ឃោណាប្រសងជាសាវករបស់ព្រះតមានភិកហ្នឹងលោកប្រតិបត្តិដោយត្រង់ណាឧច្ចុហ្នឹងគឺត្រង់ញាតិញោមត្រង់បានន័យថាមិនវាចហ្នឹងមិនវាចទៅផ្លូវអមសងខាងពីរយ៉ាងដែលលោកចាស់បានរៀបរាប់មកគឺទី1កាមសុខលិកានយោគៈណាគឺផ្លូវណាការប្រកបខ្លួនណាឲ្យជាប់ជំពាក់ទៅក្នុងកាមសុខមែនទេលោកចាស់ណាឬក៏កាមគុណទាំង5ហ្នឹងរូបសំឡេងក្លិនរសសម្ផស្សឬក៏ធ្វើខ្លួនឲ្យស្រួលពេកណាស្រួលពេកណាស្រួលពេកដល់លោកចាស់ថាណាអត់បានតាំងចិត្តធ្វើអីយ៉ាងទៅណាណាឆាន់សឹងហ្នឹងក៏មិនកើតដែរណាហើយទី2ផ្លូវអមមួយទៀតហ្នឹងគឺអត្តកិលមដ្ឋានយោគៈណាគឺការប្រកបខ្លួនឲ្យលំបាកកាយទទេណាដោយការប្រតិបត្តិមួយចំនួនណាដែលតាក់ទងទៅនឹងដោយថាបើករដូវតិចអញ្ចឹងទៅគេណាគេដោះអាវគេអីអញ្ចឹងគេទៅដេកលើទឹកកកអីអញ្ចឹងណាណាឲ្យឆាប់អស់កិលេសហើយបើរដូវក្តៅអីអញ្ចឹងណាគេទៅឈរនៅហាថ្ងៃអីអញ្ចឹងណាណាឬក៏ជើងមួយទៀតណាណាឈរជើងមួយអីអញ្ចឹងទៅណាការបរិភោគអាហារអីហ្នឹងផ្ដាច់អាហារអីចឹងណាការប្រតិបត្តិមានសន្តានច្រើនក្នុងការធ្វើឲ្យលំបាកកាយហ្នឹងអ្នកខ្លះដេកលើបាឡាអីចឹងណាដើម្បីឲ្យអស់កិលេសអីចឹងខ្លះយកឥតចោលណាហើយការប្រតិបត្តិបែបនេះផ្លូវអមខាងពីរយ៉ាងនេះគឺមិនមែនជាការប្រតិបត្តិត្រឹមត្រូវទេណាប្រតិបត្តិដោយត្រង់គឺព្រះសម្មាសម្ពុទ្ធទ្រង់ណែនាំឲ្យប្រតិបត្តិតាមមជ្ឈិមាបដិបទាមែនទេលោកចាស់ណាណាឥឡូវដើម្បីបញ្ជាក់សេចក្តីហ្នឹងឲ្យកាន់តែច្បាស់លាស់ខ្ញុំកណាសូមរតនាលោកចាស់មួយព្រះអង្គទៀតគឺលោកចាស់ជួតតបញ្ញោមិត្តកំសានណាសូមរតនានិមន្តណាអបគុណចំពោះព្រះអង្គគ្រូឆន្ទរកេតោនិងព្រះអង្គគ្រូនន្ទញាណោព្រមទាំងធម្មការីព្រះអង្គគ្រូវិរិយបណ្ឌិតោតែស្ថិតនៅក្នុងបន្ទប់សាយវធរនេះដែលសេចក្តីជ្រះថ្លានៅក្នុងប្រធានបទដែលយើងបានលើកឡើងអំពីសង្ឃគុណឥឡូវនេះដល់ឧច្ចុបដិបណ្ណោសាវកសង្ឃោហើយក៏យើងថាឧច្ចុនឹងត្រង់អីត្រង់ដូចបតតអញ្ចឹងអាហ្នឹងត្រង់ប៉ុន្តែយើងជិះកង់ជិះម៉ូតូរថយន្តត្រង់ផ្លូវហ្នឹងក៏ត្រង់ដែរប៉ុន្តែវាអាចគ្រោះថ្នាក់ដោយសារតែវាត្រង់ពេកវាមានផ្លូវបត់ដែរអញ្ចឹងនៅក្នុងទីនេះយើងនិយាយអំពីត្រង់តកតងនឹងការប្រតិបត្តិធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធទៅវិញទេដែលជាផ្លូវទៅរកព្រះនិព្វានប៉ុន្តែព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងសិភៅត្រៃគុណនឹងមែនព្រះអង្គគឺសាវកចំនួនក្រោយអ្នកប្រាជ្ញនឹងលោកចងក្រងសរសេរមកនៅក្នុងទំព័រ179ហ្នឹងគឺលោកទសេតកតងថាគឺលោកឲ្យវាផ្លូវ2កណាផ្លូវដែលយើងកំពុងតែនិយាយហ្នឹងគឺផ្លូវដែលតកតងជាមួយនឹងសុខលិកានយោគៈនិងអត្តកលមដ្ឋានយោគៈពីរហ្នឹងលោកចាស់លើកឡើងថាជាផ្លូវដែលមិនប្រព្រឹត្តទៅបានរួចចាក់ទុកទេហើយដូចជានៅក្នុងនានាធម្មសង្កហៈទំព័រ235ដែលសម្ដែងចំពោះនៃចន់ដែលព្រះអង្គលើកឡើងនៃចន់ហ្នឹងពីយល់អំពីសុខលិកានយោគៈកាមសុខលិកានយោគៈកាមមួយទៀតអញ្ចឹងទី1ហ្នឹងគឺព្រះអង្គសម្ដែងថាក្នុងតើកាមសុខលិកានយោគៈហ្នឹងមាន
miền ở vậy khá được đại cư miền buồn thì mỗi cư bảo ông chẳng như vậy bị thả xâm lập sạch thì bí can dự vật thổ đại kê bằng bàn ảo thì bấy bộ bị mùi xa viết thì bốn cư cho ad scop có nâng cao một cuốn bàm nông nâng cư bảo ông thả hãy cho xâm lập sạch nâng đầm bầy ấy đưa đùm chả lực lăng xâm lập sạch mà nằm bầy bàn bò được hôm nơi sạch nâng ở thông thoát đây năm pi rub rieng kai pa prat tau a pho ro phong dai dai chan tau vi mun men chi phlau dam bai oy khoeng neu mechamya padapati hai ko mun ban yol dang ampi thammaru dai chi pa ang samdaing mau oy sap sat lok ban yol chriep nei knong duong chat robos sat lok te kana chang ban chia phong mình ao phải bật tiếng buồn rằng ạ, bị pru ban chia play rồi bỏ nẹp prai tế, phong trung ban bấm pin hai play nằng, phong pin như bấm mũi khai, vừa tụt cả đại kia này, bấm mũi chân nam, mũi chân nam, bấm mũi bẹp mà xa, mũi chân nam pin, nếu phong ban tra đăng chia bấm bột tế rồi phong le nơi cả mẹ sô kha sô kha lê ca này vô kia nâng ạch tạ kê lẽ mẹ tha này vô kia nâng chênh được bập thư bạp luôn anh rô hốt đò thư tu rực thư đò tư rôn nực cam luôn anh nâng cực bạp giang thằng ọt nằm bay ở kê lê nâng ọt tây bật ọt tê đôi dương ngụt tật chăng ai ọt kè ai ngụt đọc đó nó gầm ọt này cái này nơi ta miền thông khẩn đại bà ca nà mũi đại dương rụp điện cài đọc bò dương cư chìa rụp bò miền thông khẩn miền cái hai nà khăn nông vipassana nà khăn nông tẹt tôn nâng châm ra nơi ạ sụp hẹ châm ra nơi cài gia nà vipassana tập bạch thàn ấy có dương tẹt tôn nâng ca khuôn dương nâng tổ nông tẹt tông nâng cường khăn nông vì mình đang phụ viên tôi phụ viên thông mình là hà thông mây hà chạy chạy đào nhưng chìm ra nô chẳng cứ tưởng ổn nâng cứ chìa vật hộ môi xâm rạp ở dương bị cha rà nà tha rạp bọt nâng vì mình mến chìa ti và bật tơ nằm bấy rồi chạy tốc hai mình ở dương nâng chọc chùm bẹ nâng nông rụp tê đôi phong xong đánh thờ rụp nâng tay tay chắc cọng kìa tay chết thờ mà đàn chẳng bánh phong ở dương cổ lệch mở rốt nơi phlâu sốc nè, phlâu sốc nó cứ dương phong để bắt cái tám thua bọc bè xa mà xâm bột tay đôi chìa phong cổ lực lãng thờ phlâu mạch chờ mẹ bà đẹp bà tìa nè, phlâu cẩn đà nâng chẳng phlâu cẩn đà nâng đôi mục đích đôi chìa phong thờ dương công tư xâm nế tôi thưa ở riêng cai là bao dương năng làm ba cho tôi tôi thưa đậm đất cầm ở mình làm ba kỳ dương tôi té công chưa từ lâu nét bộ câu này đại mình men chỉ nẹp prạt đôi chỉ prasama samput đôi sập ngay dương sập chưa kê nó cầm chả mẹ nè sập chưa chưa thà con là kia này dây con cái tháo kêu nó bật khai chẳng thể từ tại tại non mà tại tại cái nào anh ấy cứ chưa đòi dương ở miền hạt phật hay dương ở bàn sắc xe ở bàn si chấm rơi nơi con ông chấm nói đại kỳ pháp dương nè đối với ông sầm đai chấm po bồ câu na đại mộc châu căn sát na bảo ông nâng bảo ông bàn ca sầm đai bảo ông bàn pháp tha môn đường nẹt chưa thay cốt nẹt pi cha là na chỉ môn sần sầm nẹt chưa lưu tự thả cốt nẹ bọn là bắt thua là bọn tự thả cốt còn nông phụ ông ai bộ côn nông châu màu tiệt nè phần tái chân trong trọng nội này bạn chỉ dương trời score ta bộ côn nâng chia bộ côn bộ phết nè sắp ngay nhưng mà nè thuộc từ tam khát rồi có từ nè nhưng mà nè khơi sẽ cảm ở phép đại bộ côn mình bên bài nhà nâng chạp chưa từ lời bộ cô là tây xem xén đau dữ mình bán sặc sà chân trong chậm lại nấy ban bảo ông thà thẹt tôn là con ca mẹ sốc hai ni ca là vô kẹt đằng vì pro thẹt tôn năng rừng ấy
បើសិនគេឲ្យសម្លាប់សត្វទៅអ្នកឯងនឹងមានទ្រព្យសម្បត្តិច្រើនអញ្ចឹងមិនសម្លាប់សត្វដើម្បីអីដើម្បីបានទ្រព្យសម្បត្តិសួរថាបានមកសុខទៀតទេជួនកាលវាអត់សុខទេរឿងដែលទៅបៀតបៀនគេទៅសម្លាប់គេដើម្បីសេចក្តីសុខដល់ខ្លួនឯងគឺវាអត់មានជួនកាលយើងទៅសម្លាប់ក្រុមគ្រួសារគេក្រុមគ្រួសារគេគេមានបងប្អូនច្រើនអ្នកអញ្ចឹងគេទៅសម្លាប់គេម្នាក់ពីរនាក់ដល់អ្នកដតីគេដឹងលើទៅគេស្គាល់ទៅគេអាចមកបៀតបៀនយើងវិញមិនចឹងអាហ្នឹងមិនផ្លូវខុសអញ្ចឹងវាអត់ជាផ្លូវសុខទេណាដល់ពេលត្រង់ចំណុចនេះបានជាព្រះអង្គឲ្យយើងមកបរិបត្តិធម៌មានអីមានសមាធិភិកកណាអត្ថង្គិកមគ្គទាំង8ណាអត្ថង្គិកមគ្គទាំង8ហ្នឹងកណាមានអីខ្លះណាលោកចាស់សមាធិភិកសមានៅក្នុងអត្ថង្គិកមគ្គទាំង8ណាណាទី1គឺសមាធិភិកការយល់ឃើញត្រូវណាការយល់ឃើញត្រូវណាទី2សមាវាចាការយកការសម្ដីត្រូវត្រឹមត្រូវកណាសម្ដីនឹងត្រឹមត្រូវអញ្ចឹងទី3សមាកម្មន្តោកម្មន្តោការងារត្រូវកណាទី4ឥឡូវយើងមិនរៀបរាប់ច្រើនយកតែមួយយកតែមួយកណាឥឡូវលោកចាស់អញ្ចឹងរៀបរាប់ទៅនេះសិនកណាម៉ោងណាគួរម៉ោងចឹងតិចផងសមាសតិណារលឹកត្រូវនឹងតែរលឹកអីណាទី1គឺយើងរលឹកចំពោះបុគ្គលណាដែលយើងគួររលឹកគឺថាពពុទ្ធពធវសង្ឃគឺមេត្តានិងបៃតាគ្រូឧបជាយាចាររលឹកមិនរលឹកសតិយើងរលឹកក្នុងទីនេះគឺយើងរលឹកគុណរបស់លោកមែនទេរលឹកគុណរលឹកគុណថាសតិយើងរលឹកចំពោះគុណហើយតែយើងនឹងប្រណិប័តដូចម្ដេចទៀតណាឬក៏តកតងទៅនឹងសតិប្រធាន4ចាលោកចាស់ណាវាមានអីមានតាំងពីណាមានកាយានុបស្សនាកាយានុបស្សនាសតិប្បដ្ឋានកណាហើយមានចិត្តានុបស្សនាសតិប្បដ្ឋានណាមានធម្មាមានឧបស្សនាសតិប្បដ្ឋានហើយទី4ចុងក្រោយគេលោកចាស់សម្ដែងណាធម្មាមានកាយានុបស្សនាសតិប្បដ្ឋានចិត្តានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាតបឋានហើយធម្មានុបស្សនាតបឋានកណាអាហ្នឹងក៏ត្រូវប៉ុន្តែកណាថារលឹកហ្នឹងរលឹកគុណផ្សេងប៉ុន្តែនៅទីនេះគឺយើងត្រូវរលឹកនៅកាយានុបស្សនាតបឋានហ្នឹងតកតងនឹងវិបស្សនាទៀតណាកណាហើយអញ្ចឹងកុំឲ្យជ្រៅពេកយើងលោកចាស់មានអីដើម្បីឲ្យតកតងទៅនឹងធានបត់យើងគឺឧជុបដិបណ្ណោកណាហើយមានអីថែមទៀតទេលោកចាស់ណាចង់ថែមតិចទៀតចាស់កណាហើយមុនម៉ោងដូចគៀដែរកណានៅក្នុងឧជុបដិបណ្ណោដែលព្រះអង្គបានលើកឡើងហ្នឹងគឺថាសាវកពួកសាវករបស់ព្រះមានវិភេកហ្នឹងគឺបនិបត្តិដោយត្រង់ដោយត្រង់ហ្នឹងគឺចង់ឲ្យយើងនឹងយកនៅមេគាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងដែលយើងវាចាក់នៅកាមនៅក្នុងពីរប្រការដែលយើងលើកឡើងអំពីកាមសុខាលិកានយោគៈហើយនិងអត្តកលមថានយោគៈនឹងចោលហើយយើងយកនៅនេះអត្ថង្គិកមគ្គទាំង8យើងមកប្រណិប័តហើយសិក្សាបន្ថែមទៀតតកតងទៅរឿងនឹងលះនៅនេះការប្រកាន់មានអ្នកពីព្រោះការប្រកាន់មានអ្នកហ្នឹងធ្វើឲ្យយើងសម្បីតែយើងចេះបញ្ញាទៅទៀតតែប្រពុតនឹងមិនស្មើនៅខ្លួននេះបុគ្គលខ្លះអាចប្រព្រឹត្តអញ្ចឹងណាតែចូលរួមប៉ុណ្ណឹងចាកណាសូមគ្រូវិញណាសូមអរគុណលោកចាស់មិត្តកំសាន្តណាដែលបានចូលរួមដោយសេចក្តីជ្រះថ្លាក្នុងបទឧជុបដិបណ្ណោភគវតោសាវកសង្ឃោណាដែលថាព្រះសង្ឃជាសាវករបស់ព្រះធម្មនុភាកលោកប្រតិបត្តិដោយត្រង់ហ្នឹងគឺប្រតិបត្តិតាមមជ្ឈិមាបដិបទាណាគឺណាមគ្គទាំង8លោកចាស់ណានៅក្នុងសេចក្តីនេះគឺខ្ញុំបានឃើញព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ឲ្យព្រះអង្គយាងមកកាន់ក្រុងពារាណសីលោកចាស់ណាព្រះអង្គទ្រង់ត្រាស់ធម្មទេសនាដំបូងគឺធម្មចក្រកប្បវត្តនសូត្រណាដែលប្រោះចំពោះ
បញ្ចវគិ្គីទាំង5លោកម្ចាស់ទាំងណាណាបញ្ចវគិ្គីទាំង5គឺទី1កោដញ្ញៈមាវបៈអសិជិមហានាមកណាហើយណានៅនៅម្ងទៀតណាលោកម្ចាស់ណាទី1គឺកោដញ្ញៈវបៈភតយៈមហានាមអសិជិណាទាំង5ហើយណាធម្មទេសនាដំបូងហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងធម្មចក្រវត្តនសូត្រដោយសេចក្តីថាណាព្រះអង្គសម្ដែងដំបូងហ្នឹងគឺឲ្យភិក្ខុហ្នឹងវាផ្លូវប្រតិបត្តិផ្លូវអមខាង2ណាដែលថាទ្វេមេភិក្ខវេអន្តាបពជិតេអ្នកអ្នកសេវិតាពីមនីលភិក្ខុទាំងឡាយអន្តធរគឺធរជាផ្លូវប្រតិបត្តិអមខាងដល់លមួកទាំងឡាយ2ប្រការនេះបពជិតមិនគួរសែបគប់គឺថាមិនគួរប្រឹតឡើយណាទី1គឺយោចាយ៉ាងកាមេសុកាមៈសិក្ខាលិកានយោគោធរណាដែលប្រកបខ្លួនឲ្យជាប់ជំពាក់ដោយកាមក្នុងកាមទាំងឡាយធរនោះជាធរថោកទាបហើយណៅកាមោជាធររបស់អ្នកស្រុកបោធុជនិកោជាធររបស់បុត្រជនអនរិយោមិនមែនជារបស់អរិយបុគ្គលទេអនត្តសញ្ញតោមិនប្រកបដោយប្រយោជន៍ឡើយណាហ្នឹងគឺកាមៈសុខាលិកានយោគោណាហើយណៅកាមោបោធុជនិកោអនរិយោអនត្តសញ្ញតោណាជាធរថោកទាបជាធររបស់អ្នកស្រុកជាធររបស់បុត្រជនមិនមែនជាធម៌របស់អរិយបុគ្គលទេមិនមែនប្រកបដោយប្រយោជន៍ឡើយណាហើយបានព្រះអង្គសម្ដែងតទៀតណាអត្តកលមដ្ឋានយោគោលោកចាស់យោចាយ៉ាងអត្តកលមដ្ឋានយោគោធម៌ណាដែលប្រកបសេចក្តីលំបាកដល់ខ្លួនណាដោយលំបាកយ៉ាងម៉េចដោយលោកចាស់ទាំងពីរព្រះអង្គបានរៀបរាប់ច្រើនមកហើយណាធម៌ដែលលំបាកដល់ខ្លួនហ្នឹងធម៌ហ្នឹងជាទុកខោជាហេតុនាំឲ្យលំបាកកាយទៅទេណានាំមកនៅសេចក្តីទុកណាអនិរិយោមិនមែនជារបស់អរិយបុគ្គលទេណាអនត្តសញ្ហេតោមិនប្រកបដោយប្រយោជន៍ឡើយណាអញ្ចឹងអត្តកលមដ្ឋានយោគៈហ្នឹងគឺជាធម៌ដែលនាំមកនៅសេចក្តីលំបាកកាយទៅទេណាមិនមែនជារបស់អរិយបុគ្គលទេព្រះអរិយៈលោកមិនបប្រតិបត្តិតាមនឹងទេពីព្រោះមិនមែនជាហេតុនាំមកនៅការរំលត់ទុកទេហើយក៏មិនប្រព្រឹត្តទៅដើម្បីប្រយោជន៍ឡើយអញ្ចឹងឯងលោកចាស់ណាហើយបានព្រះសម្មាសម្ពុទ្ធបោះបន្តណាមនីលភិក្ខុទាំងឡាយសេចក្តីប្រតិបត្តិជាកណ្ដាលណាលោកចាស់សេចក្តីប្រតិបត្តិជាកណ្ដាលមិនលាយឡំដោយអន្តធម៌ទាំងឡាយ2យ៉ាងនោះឯងតែតថាគតបានត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិនាំឲ្យកើតបញ្ញាចក្ខុគឺប្រាជ្ញាធ្វើឲ្យកើតសេចក្តីដឹងច្បាស់ប្រកបរមែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្រពៃដើម្បីសេចក្តីរំលត់ទុកណាអញ្ចឹងគឺអដ្ឋង្គិកមគ្គទាំង8ហ្នឹងគឺប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ងំប្រព្រឹត្តទៅដើម្បីសេចក្តីដឹងចំពោះប្រព្រឹត្តទៅដើម្បីសេចក្តីដឹងដោយប្រពៃនិងប្រព្រឹត្តទៅដើម្បីចិញ្ចាក់ទុកណាតើអដ្ឋង្គិកមគ្គទាំង8ហ្នឹងមានអីខ្លះទៅណាទី1គឺសមាទិដ្ឋិសមាទិដ្ឋិការយល់ឃើញត្រូវសមាសង្កបោសេចក្តីត្រេះរិះត្រូវសមាវាចាសម្ដីត្រូវសមាកម្មន្តោការងារត្រូវសមាជីវោកិរិយាចិញ្ចឹមជីវិតត្រូវសមាវាយាមោព្យាយាមត្រូវសមាសតិរលឹកត្រូវសមាសមាធិកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវនេះជាមេគាប្រកបដោយប្រយោជន៍ប្រព្រឹត្តទៅដើម្បីចិញ្ចាក់ទុកដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមកណាហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងតតតងទៅនឹងអរិយសច្ចៈទាំង4លោកចាស់ណាទី1គឺទុក្ខសច្ចៈណាទុក្ខសច្ចៈសេចក្តីពិតគឺទុក្ខណាទុក្ខដែលកើតឡើងព្រោះជាតិណាព្រោះការកើតព្រោះជារាព្រោះជាតិព្រោះមរណៈព្រោះសេចក្តីសោកណាទុក្ខទោមនស្សអីដែលកើតឡើងក្នុងជីវិតប្រចាំថ្ងៃនឹងជួបប្រសពរបស់ដែលជាទីស្រឡាញ់ណារបស់ដែលមិនជាទីស្រឡាញ់ពេញចិត្តណាហើយត្រូវព្រាត់ប្រាស់របស់ដែលជាទីស្រឡាញ់ពេញចិត្តអីហ្នឹងសិតដែលជាសេចក្តីទុក្ខដែលកើតឡើងហើយរួមចុះមកគឺបញ្ចខន្ធហ្នឹងគឺជាទុក្ខមែនទេលោកចាស់ណាបញ្ចខន្ធហ្នឹងគឺជាទុក្ខណាហ្នឹងគឺសេចក្តីពិតដែលយើងមិនអាចបកកើតមិនអាចប្រកែកបានយើងហៅថាទុក្ខសច្ចៈណាហើយបានព្រះអង្គសម្ដែងថាតើសេចក្តីទុក្ខហ្នឹងដែលកើតឡើងមកនឹងតើដោយមូលហេតុអីណាមានមូលហេតុនៃការកើតនៃសេចក្តីទុក្ខនឹងមិនមែនកើតដោយឯងទេណាគឺកើតឡើងដោយ
ទី2ហ្នឹងលោកចាស់សមុទយសច្ចៈណាហេតុនៃសេចក្តីទុក្ខកើតឡើងព្រោះអីណាព្រោះតណ្ហាណាតណ្ហាដែលមានកាមតណ្ហាប្រវៈតណ្ហានិងវិបវៈតណ្ហាអញ្ចឹងកាលណានៅមានជាប់សេចក្តីប្រាថ្នាណាកាមតណ្ហាហ្នឹងគឺសេចក្តីប្រាថ្នាក្នុងកាមសុខប្រវៈតណ្ហាគឺសេចក្តីប្រាថ្នាក្នុងភពហើយវិបវៈតណ្ហាសេចក្តីប្រាថ្នាប្រះចាកភពកាលណាបើជាប់ដោយសេចក្តីប្រាថ្នាហ្នឹងសេចក្តីទុក្ខហ្នឹងមានហើយណាកាន់តែប្រាថ្នាចង់បានកាន់តែប្រាថ្នាច្រើនទុក្ខនឹងកាន់តែច្រើនអញ្ចឹងឯងលោកចាស់ត្រូវប្រាថ្នាណាចាណាកណាអត់ត្រូវប្រាថ្នាទេណាកណាសេចក្តីប្រាថ្នាតណ្ហាហ្នឹងគឺជាហេតុនៃសេចក្តីទុក្ខហើយដែលជាប់តែនាំមកឲ្យយើងនឹងវិលកើតស្លាប់នៅក្នុងសង្សារវដ្តហ្នឹងរលខាងដើមមិនមានខាងចុងមិនមានហ្នឹងព្រោះតែសេចក្តីប្រាថ្នាហ្នឹងហើយបានទី3ណាតើយើងមានមាគាដើម្បីរំលត់សេចក្តីប្រាថ្នាហ្នឹងទេបានព្រះអង្គទ្រង់ត្រាស់សម្ដែងពីនិរោធសច្ចៈណានិរោធសច្ចៈចង់ថាទីរំលត់នៅសេចក្តីទុក្ខហ្នឹងគឺសម្ដៅយកព្រះនិព្វានណាហើយចុងក្រោយទី4ហ្នឹងតើដើម្បីដើរទៅកាន់ទីរំលត់ទុក្ខហ្នឹងតើយើងដើរតាមផ្លូវណាណាគឺមាគាណាគឺមគ្គសច្ចៈណាមគ្គសច្ចៈគឺផ្លូវដើម្បីទៅដល់ទីរំលត់ទុក្ខហ្នឹងណាពោលគឺព្រះនិព្វានណាយ៉ាងម៉េចទេលោកចាស់ណាមានអីថែមណាអត់អីទេមុនអាចប្រព្រឹត្តទៅបានគឺកណានិកលឹកក្នុងឧជុបរិបាណោហ្នឹងគឺត្រង់ដែលមានអន្ត្រីសកុតសកុំកណាមិនស្គាំស្គងដោយកាយនិងវាចាណាកណាហ្នឹងគឺសត្វតែប្រព្រឹត្តទៅត្រូវត្រង់ហ៎កណាហើយមិនជំពាក់ណាជំពាក់វៈវិនដោយតកូលណាចូលទៅក្នុងតកូលនៃកហបតីណាត្រង់ពាក្យថាកហបតីគឺអ្នកគ្រប់គ្រងផ្ទះណាក្នុងសេចក្តីជាទូទៅណាហើយខាប់ដីក្នុងវិន័យអីខ្លះគឺសំដៅដល់អ្នកមានធនធានទ្រព្យសម្បត្តិជាសេដ្ឋីណាអញ្ចឹងកុលបុត្រដែលជាសាវកប្រព្រឹត្តត្រង់ធ្លូទៅរកព្រះនិព្វានហ្នឹងគឺត្រូវទៅរួចពីតកូលហ្នឹងអត់មានថាត្រូវជពៈជពិនត្រូវចងការចងអីអត់អានឹងរឿងផ្សេងចងការប្រាក់អីអត់ទោះរឿងអីជពៈវិតវិនគេកើតຕົកយើងក៏កើតຕົកកណាណាឬក៏ថាក្នុងន័យដែលថាចូលទៅច្បោកច្បល់ជាមួយនឹងតកូលខុសពីវិស័យនៃសមណៈកណាអានឹងក៏វាលេងត្រង់វាទៅជារឿងច្បោកច្បល់កណាមួយទៀតគឺថាជាអ្នកប្រព្រឹត្តស្រាលកាយនឹងវាចាណាចាណាកណាគឺថាជាអ្នកដែលមានសម្ដីនឹងគឺមិនប្រកបដោយទោសណាគឺវាចាអាបត្តិដែលកើតតាមវច្ច័យទ្វាហៅថាស្រាលវាចាណាហើយកណាស្រាលកាយគឺថាជាអ្នកវាចាសង្រួមតាមកាយណាសង្រួមចាប់ពីការមិនបៀតបៀនសត្វតូចធំមកកណាតាំងពីភិក្ខុសាមណេរអីក៏អត់បានយកកាយវាចានឹងទៅវាយទៅអីឬក៏ថាសម្មោចការអីក៏យើងអត់បានទៅសម្លាប់ដែរគឺថាកុលបុត្រនឹងគឺប្រព្រឹត្តស្រាលកាយនឹងវាចានឹងឯងគឺថាវាចាក់ទោសទាំងឡាយណាហើយបន្តតែទៀតទៅមានដូចជាក្នុងអីលោកចាស់ករណីមេតសោហ្នឹងចាស់កណាគឺព្រះអង្គត្រាស់សម្ដែងពីគុណហេតុអីបានជាការប្រព្រឹត្តត្រង់ហ្នឹងវាទៅជាគុណទៅវិញណាវាទៅជាសង្ឃគុណដែលយើងខ្ញុំកណាចង់វិភាគសាររអចណុចដែលថាគុណហ្នឹងគឺអាចណុចអញ្ចឹងទូចហ្នឹងគឺជាផ្នែកមួយដែលធ្វើឲ្យកុលបុត្រនឹងឯងប្រព្រឹត្តទៅបានត្រូវត្រង់ព្រោះ
บานเคยในแปรนเปียนหนึ่งไอ้เจี๊ยตื้อดาวถมนะให้ดาวจังเต้คือท่าเอาไว้แต่ออมออมออมเกียนเพลินนั่นคืออัดบานมาจับนายเปลไอชาวดำใบส่วนกำซานไอตามเพลหรือกระทาเตาเมื่อเกี่ยรอมเรจไอตามเพลตีฮอสไรนั่งก็น่ะแม่นเจริญมวยแต่ยัยจอมจอมเตาได้ด้วยยื่นแต่ทั่วดำนาเตาเมียนตึกดาวฉบับหล่อนั่นคือทำยื่นเตาเมียนเพลมวยให้ขนมดำนาเพลนั่งบ่ในซองคางนั่งเวียนเมียนเรื่องแต่ทาโดดันตรีเมียนใส่ละอนอตามเพลย์ฉันก็ยื่นอัดตะบานชุบไอ้ดำไปออกไปละได้กันนะนั่งตรองเตือนละกูนะกันนะให้เวทาเตือนเมียนใส่เรื่องสำหรับสัตว์เรื่องบิดเบียนขณีตามเพลย์ไอ้นั่งก็ยื่นอันนัดโซไอ้ฉันให้ขนมในเดทายื่นจีเนะประพฤติละอ้อนั่งก็อัดบานท่าเตอปิงจัดปิงทลายไอ้ไอ้เนี่ยได้สำลับนั่งกี่สำลับเตอให้ได้เนี่ยกาตกนั่งสมัยกาตกเดียวเตอที่เมียนเมตาการลางให้กับบานอัดอัดโตหามเมียนเมตาพ่อเมียนกะรณาพ่อให้เมียนเราดอลเปย์คาเนี่ยคือท่าถวยจัดนั่งกระดาดำใบสำลังท่าสัตได้เวปตะตามกามนั่งคือท่าเวียเมียนแฮดได้นอนมากาตกนั่งจังทั้งก็อัดบานอ่อนปฏิไอเดจังตึงก็ชีโอกาสมวยตรองตัวตามนั่งได้ก็น่าแบบไทม์แบบปั้นนั่งก็น่าก็น่าอ๋อคนอ๋อคนชราลมจ้ะน่ะสิกได้ชีสิกได้ลมอัดโต้โต้ไทม์เตี้ยน่ะได้ปวดบ่อยสัตว์เยิ้งกว่าใบโยกุมรู้ตามน่ะแปรอะไรอย่าสองน่ะแปรอะไรอย่าสองคือโลกปฏิบัติโดยตรองน่ะโลกปฏิบัติโดยมันวีดเวตัวตามลมอานในเพลย์ประทางกิเมตแทงปรมบัยนะปรมแทงลมจ้าบานเรียบรอบสิกได้ลมอัตโต้โต้แทนเตี้ยได้เชี่ยสิกได้หล่อนะตีมุ้ยคือนะสะเก้าอุจูจะโซอุจูจะนะนะเชี่ยเนี่ยตรองดอยกายพองตรองดอยวิจาพองตรองดอยจัดพองนะได้เชี่ยเนี่ยปัดดาวเงยโซไปเจ้านะสันโตสะเก้าโซเพโรเชี่ยเนี่ยสันโตพองเกจิจำเงยพองเกจิจำเงี้ยก็น่ะเกจิจำเงี้ยพองอัปปะกัจเจ้าจะสารหุกบทไตน่ะน่ะจีเนะเมียนกัจจุเรติจีเนะปปฤตสราลขนมกายหนึ่งจัดน่ะปปฤตสราลมันประกันไอชราเนี่ยลงจ้ะไอจังได้น่ะก็น่ะสันตันตริโยจะนิปะเก้าจะจีเนะเมียนอันตรีสกุลสกุมสังรวมบานหล่อน่ะมันจะลองข้ามก็น่ะบานเตจิตวัฒระให้ไวสมาก็น่ะการหาสมบัติเทระไอ้เจี๊ยดาวก็น่ะให้มีนปัญญาจะพองน่ะอัปปะแก้โพกุเลโซอะเนนุกัตโทน่ะคือเจเนะมันประพฤติโกงมันจอบจุ่มเปะขนมตะโกลแตงลายน่ะคือน่ะมันจอบจุ่มเปะเดน่ะให้บาวิญญูชนเตะเดียวบุกโกลโดยกรรมตะเตียนะคือมันกู้ประพฤติเวนกรรมโนนาเชื่อสิ่งใดลมอัดโต้โต้หล่อได้ปวดบริษัทกูโยกกลมรู้นังเชื่อทลาเชื่อเชื่อทลาประพฤติฟื้นตามลมอ่านแปรอะไรจะซองในโลกบาลปฏิบัติหม้อคอยโลกบาลเจงจ่าตกหายนาขนมบอลท้าอุจุปะในปานเอาสะแพร่ระแวกเต้าซาแบบกระสังโคนั่งจื้อสำดาวโยแปรอะไรจะซองในโลกบาลปฏิบัติดาวตรองนาให้จำในปุถุชนยืงจูนก้าวไปในเคลงโคลงลมจ่าจัดนั้งน่ะจันตนังจะพลังจะตังตุระคังตุนในวิริยังนะลุงจ๊ะน่ะเวนในเคลงโคลงเวนในหยอบยอจัดนั่งเวลบะตูเมียนน่ะตูเมียนบานดอยกุมรอจังไงลุงจ๊ะน่ะจังไงบานเนี่ยพระน่ะเนี่ยพระแต่สกอลเฮดนั่งหายกอบใบอบรมตูเมียนจัดเรื่อยเรื่อยดูจีเชียงเชียงเชียงน่ะปุดปรุญน่ะปุดปรุงเตอร์ไอตรองบานอย่างนะในมาคางไอยังรู้ก็น่ะปรังปรังปรุงปุดไอตรองบานอย่างนะไอถ้าดับเพลิงไอโรลอันนั้นไอต้นน้ำใบปุดกับใบไอยังนะก็น่ะก็น่ะคือถ้าลูกเปล่าใบจานเปล่าใบเซ็งเซ็งน้ำใบปุดปรุงนั่งไอตรองแม่เนี่ยลูกจ้ะน่ะยังดูขี้เหนียดได้การปุดหัดจัดนั่งไอตรองเตอร์บานก็ยังเตอร์การเปล่าใบได้ไปปรุงมันอุ้ยเยอะคือมีนอุปนิสัยนั่งเซ็งขี้เหนียด
ណាមាននិស័យនឹងផ្សេងគ្នាអ្នកខ្លះចូលចិត្តចេះអ្នកខ្លះចូលចិត្តចោះឬក៏យើងមានចរិតនឹងផ្សេងគ្នាណាអញ្ចឹងត្រូវការប្រតិបត្តិទៅតាមនិស័យនឹងដើម្បីអប់រំសន្តានចិត្តនឹងឲ្យប្រព្រឹត្តទៅត្រង់បានណាដូចសេចក្តីលំអិតដែលលោកម្ចាស់បានលើកឡើងតូចតូចមកជាសេចក្តីល្អណាស់ដែលយើងគប្បីជ្រះថ្លាចំពោះគុណព្រះអរិយសង្ឃឲ្យប្រតិបត្តិទៅតាមលំអានរបស់លោកនឹងណាហើយលោកម្ចាស់មិត្តកំសាន្តមានអីចូលរួមទៀតទេលោកម្ចាស់និយាយបើដល់ម៉ោងកណាបើអត់មានអីចូលរួមទេខ្ញុំកណាបើកទូរស័ព្ទណាបើកទូរស័ព្ទណាខ្ញុំណាបើកទូរស័ព្ទដើម្បីផ្ដល់ឱកាសដល់ញាតិញោមពុទ្ធបរិស័ទណាមានចំណល់មានសទ្ធាជ្រះថ្លាអីចង់អញ្ជើញចូលរួមដោយមតិយោបល់ឬក៏សាកសួរអីណាសូមអញ្ជើញទូរស័ព្ទមកតាម2ប្រព័ន្ធណាលោកម្ចាស់ទី1 011 32 6292និងប្រព័ន្ធទី2 015 32 6292ណាហើយមិនទាន់មានញាតិញោមពុទ្ធបរិស័ទខលចូលមកទេណាមានសំណួរមួយណាមានសំណួរពីម្សិលមិញណាលោកម្ចាស់សូមរតនានិមន្តណាតាមរយៈលោកម្ចាស់នុនសរិទ្ធណាលោកនៅហើយក៏លោកម្ចាស់ឆែមឈីមបានសម្រួលសេចក្តីខ្លះក៏ណាមានមតិថែបន្តិចក្រង់ថាហេតុអីបានជាសម្រាប់កាប់ដើមឈើមិនជាបាណាតិបាតហើយដល់ពេលសម្រាប់សัตว์ណាជាបាណាតិបាតណាបាណាតិបាតនេះគឺមានអង្គមួយដែលសំខាន់ដែលនាំឲ្យដាច់ណាគឺព្យាយាមផ្ដាច់នៅជីវតិន្ទ្រីណាជីវតិន្ទ្រីណាគណាការឃុំក្រងរក្សាជីវិតនឹងដែលមានបញ្ញខណ្ឌគណាគណាណាហើយវាមានអិន្ទ្រីនឹងសម្រាប់ក្រុមក្រងជីវតិន្ទ្រីគឺជីវិតជាធំណាដើម្បីរក្សាក្រងនៅខណ្ឌ5នឹងគណៈវាតាំងនៅហើយដល់ពេលទៅផ្ដាច់អាហ្នឹងទៅវាអត់មានអីរក្សាក្រងបានទើបឈ្មោះថាបាណាតិបាតែម្ដងគណៈដល់ចូលដើមឈើហ្នឹងគណៈដើមឈើហ្នឹងវាអត់មានអាជីវតិន្ទ្រីក្រងរក្សាជីវិតហ្នឹងវាគ្រាន់តែមានសារធាតុចិញ្ចឹមរស់អីទៅប៉ុន្តែវាអត់មានចិត្តចេតសិកអីទេគណៈវាអត់មានចិត្តទេមនុស្សយើងនឹងមានចិត្តច្រើនទៅមានចេតសិកកើតរួមជាមួយចិត្តហ្នឹងមកហើយក្នុងចំណោមចេតសិកហ្នឹងវាមានជីវតិន្ទ្រីចេតសិកហ្នឹងដែលរក្សាក្រងធម៌ទាំងអស់ហ្នឹងវាមិនឲ្យបែកធ្លាយអញ្ចឹងគឺបើកាលណាសំដៅដល់ជីវិតណាជីវត្រិនទីជីវតិន្ទ្រីណាហើយជីវតិន្ទ្រីនោះដាច់ទៅបែកធ្លាយទៅលែងកើតទៀតអាហ្នឹងឈ្មោះថាបាណាតិបាតែម្ដងគណាហ្នឹងចំណុចដែលខ្លីប៉ុណ្ណឹងគណាអរគុណច្រើនលោកចាស់ណាតកតនឹងសំណួរញោមមួយដែលសួរថាតើការសម្លាប់សម្លាប់សត្វឬក៏មនុស្សហើយដើមឈើនិយាយថាអញ្ចឹងតើខុសគ្នាដូចម្ដេចកណាគឺខុសគ្នាតាមរយៈដូចថាដើមឈើណាគ្រាន់តែថាមានជីវិតអីត្រត្រង់អីអញ្ចឹងដែរប៉ុន្តែណាយើងមកទៅណាដោយការសន្មតយើងប៉ុន្តែមិនមានជីវិតិន្ទ្រីហ្នឹងឃុំក្រងដូចមនុស្សយើងទេណាលោកចាស់ណាមនុស្សយើងកាលណាផ្ដាច់ជីវិតិន្ទ្រីហ្នឹងទៅខណ្ឌទាំង5ហ្នឹងរូបវេទនាសញ្ញាសង្ខារមានវិញ្ញាណអីត្រូវកើតលុតអស់អត់តាំងនៅបានវាអត់មានអីឃុំក្រងកើតណាហើយដល់ពេលដើមឈើមានស្អីណាមានទោសៈលោភៈទោសៈមោហៈអីអត់ទេដើមឈើណាវាអត់មានអាចិតអញ្ចឹងកាលណាណាអញ្ចឹងសូមប្រកាសប្រព័ន្ធទាំងពីរប្រព័ន្ធម្ដងទៀតក្រែងញាតិញោមពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាចង់ជឿចូលរួមឬក៏សាកសួរសំណួរអីតាមរយៈប្រព័ន្ធទូរស័ព្ទពីរប្រព័ន្ធទី1 011 32 6292និងប្រព័ន្ធទី2 015 32 6292ណាមានសំណួរតាមเพจណាកណាគាត់សួរថាម៉េចលោកចាស់សួរគាត់សួរថាសង្សារវៈលោកប្រណិប័តដោយត្រង់ហ្នឹងតើត្រង់ដូចម្ដេចខ្លះគណៈតែជាគាត់អត់មានសំណួរណានេះចាស់ពេកតើអ្នកកាន់ពេកគណៈច្រឡំគណៈมันជាអ្វីទេហើយតាមពិតទៅយើងរៀបរាប់មកច្រើនហើយតកតងទៅនឹង
ណាតែនឹងអុជុបដិបណ្ណោលោកចាស់កណាច្រើនឯកណាមើលច្រឡំហើយខាងពីណាទៀតលេងសវណ្ណលេងអើលេងសវណ្ណដេតអណេតកណាណេតណានៅសវណ្ណច្បក់នៅវត្តចាំវត្តច្បក់កណាកណាឥឡូវសូមរតនានិមន្តលោកចាស់មិត្តកំសាន្តចូលរួមអីថែមទៀតលោកចាស់កណាអត់មានសំណួរទេណាកណាកណាចង់ចូលរួមតិចតិចចាស់ដោយសារតែម៉ោងយើងនៅច្រើនដែរកណាគឺដូចជាព្រះអង្គគ្រូទាំងពីរព្រះអង្គលើកឡើងថាបប្រតិបត្តិត្រង់នៅក្នុងយើងជាអ្នកសន្តោសកណាឥឡូវមានគេខលណាកណាសុំភ័យទោសហើយសុំទទួលតែម្ដងកណាច្បាស់ប៉ញោមហៅកណាសំស្ងាត់ទុំប៉ប៉ចម្រើនប៉ហើយបងអញ្ជើញមកពីខាងណាវិញហើយឈ្មោះអីដែរកណាខលមកពីខេត្តកែវអូខេត្តកែវប៉ឈ្មោះអីដែរបងកណាឈ្មោះសុភាប៉ប៉ហើយអរគុណច្រើនដែលបានខលចូលរួមក្នុងកម្មវិធីនេះហើយមានសំណួរឬក៏ការលើកឡើងអីយ៉ាងណាសូមអញ្ជើញបងកណាមានសំណួរបងបងសូមអញ្ជើញកណាសួរតាបានហើយតំបន់វាឲ្យផងទៅទៀតបងតែមួយសំណួរហ្នឹងទេកណាបងបងអរគុណច្រើនអរគុណច្រើនបងណាឥឡូវមានសំណួរមកហើយតើបាបហើយនឹងបុណ្យណាឲ្យផលនៅពេលណាណាលោកចាស់សរិនសំណាងសូមនិមន្តចូលរួមមុនណាកណានៅឲ្យពេលណាគឺអត់មានណាដឹងពិតប្រកបជាងព្រះសម្មាសម្ពុទ្ធជាងអ្នកព្រះរហន្តដែលមានឫទ្ធិមានអភិញ្ញាបើសិនជាយើងនិយាយជាលក្ខណៈតាមបែបយើងដឹងតាមគម្ពីរជាធម្មបរិយាយលោកប្អូនកណាបុណ្យដែលឲ្យផលនៅពេលណាហ្នឹងគឺនៅពេលដែលពេលវេលានៃកុសលកម្មហ្នឹងឯងណាដែលយើងនិយាយថាបុណ្យឲ្យផលហ្នឹងគឺចង់និយាយថាបញ្ញកុសលណាសេចក្តីល្អតើវាឲ្យផលនៅពេលណាចេះអាត្មាមិនដឹងថាលោកប្អូនជាប្រសក់ឬជាប្រសង់ណាតែចាប់ផ្ដើមតាំងខ្លួនជាប្រសង់និយាយជាមួយប្រសក់ចុះបុណ្យវាមានកម្មបច្ច័យនៃបុណ្យហ្នឹងណាបើសិនជាក្នុងលោកប្អូនចង់ដៅកន្លែងហ្នឹងគឺវាតាល់តែមានពេលវេលាមួយយើងនិយាយពីការឲ្យផលនៃកម្មនៃជារបៀបវិរៈគេហៅថាឲ្យកម្មតាមលំដាប់ណាលោកចាស់ណាណាដូចជាតិដ្ឋធម្មវេទនីយកម្មបើសិនជាក្នុងករណីហ្នឹងខេសហ្នឹងគឺថាធ្វើឲ្យមិនហួសពី7ថ្ងៃឯងឲ្យផលហើយណាឲ្យផលហើយណាហើយបើសិនជានៅក្នុងករណីមួយដួងបន្តបន្តទៀតទៅគឺអាចចូលមកអបរាបរិយៈវេទនីយកម្មចាប់ពីជាតិទី2ទៅលោកប្អូនជាតិទី2ទៅរហូតណាមិនដឹងថាជាតិទីប្រមាណទី3ទី4ទី5ឯងចឹងអាចអញ្ចឹងទៅវិញកណាអាហ្នឹងគណជាឧទាហរណ៍2ក្នុងករណីកម្មបច្ច័យឧទាហរណ៍មួយទៀតថាបុណ្យដែលយើងធ្វើហើយគឺបានភ្លាមលោកបងអូនគឺថាឧបនិស្សយបច្ច័យកណាតួបុណ្យហ្នឹងគឺវាជាតួស្អាតជាអកុសលៈណាអើកាត់ចង់ណាចង់និយាយឲ្យជ្រូតណាជ្រូតកាត់ជ្រូតកាត់អកុសលធម៌ជាដើមនឹងមិនឲ្យកើតឡើងអញ្ចឹងបុណ្យនឹងវាឲ្យចិត្តនឹងផូរផង់ស្អាតជាសោភណៈចិត្តនៅពេលនឹងតែម្ដងអញ្ចឹងបុណ្យដែលបុគ្គលបានធ្វើពេលនឹងជាឧបនិស្សយបច្ច័យធ្វើឲ្យបុគ្គលអ្នកសាងបុណ្យនឹងឯងល្អពេលនឹងសบายចិត្តពេលនឹងសុខស្រួលពេលនឹងណាចូលរួមគ្នាប៉ុណ្ណឹងចា៎កណាអរប្រគុណលោកចាស់ណាសរិនសំណាងអញ្ចឹងបុណ្យខ្លះត្រូវឲ្យផលក្នុងបច្ចុប្បន្នហើយក៏មានបុណ្យខ្លះត្រូវឲ្យផលនៅក្នុងណាលោកខាងនីណាលោកខាងនីជាតិបន្តបន្តទៀតកណាហើយលោកម្ចាស់ហើយមានបុណ្យខ្លះណាថែមទីនេះឲ្យជាអាហោសិកម្មចឹងដែរកណាកណាជាអាហោសិកម្មតែទៀតណាកណាអញ្ចឹងមានបុណ្យខ្លះក៏ត្រូវបញ្ចប់ណាជាអាហោសិកម្មបានន័យថា
มันบานออยพอลเต้คณะลึกอุทิหอมวยมือเจี๊ยพระสัมมาสัมพุทธพระองค์ถือบนชรานะปันได้ดาวเปรพระองค์ประเดนเปลี่ยนทั้งบนนั้นอดออยพอลบานเลยนะคณะโดยเจี๊ยอุทิหอโดยเจี๊ยมวยเทียดโดยเจี๊ยคางลมจ่าได้กันดาวกับโยมใส่ลงเนาะบนบัวเนาะคณะอังกฤษเลี้ยนั้นแมนทางใหญ่ยังไงจะบาปนะโลกก็เมียนบนแดดบานสางบนแดดนะใหญ่ภายในบนก็โลกเมียนบ่อดมีนเด้อลูกอดบานกើតมาជាមនុស្សហើយអត់បានសម្រេចមគ្គផលឡើយហ្នឹងឯងអញ្ចឹងនិយាយថាបុណ្យបើសិនក្នុងករណីហ្នឹងលោកបរិណិព្វានលោកបានជាព្រះអរហន្តហើយអត់មានជាតិកំណើតតទៀតបុណ្យហ្នឹងក៏អត់មានសិទ្ធឲ្យផលដែរបុណ្យកុសលកម្មដែលធ្វើពីមុនមកក៏អត់មានសិទ្ធឲ្យផលកើតអញ្ចឹងទៅជាអហោសិកម្មគណៈដោយសារលោកបានសម្រេចជាព្រះអរហន្តហើយត្រូវបរិណិព្វានជាអនុបាទិសេសនិព្វានធាតណាអស់បញ្ញខន្ធតែម្ដងគណៈអរគុណច្រើនលោកម្ចាស់ហើយលោកម្ចាស់មិត្តកំសានមានអីថែមលោកចាស់ណាខ្លីណាដោយសារចិត្តដល់ម៉ោងណាលោកប្អូនថាបាបហើយនឹងបន់នឹងឲ្យផនទៅពេលណាគឺយើងជិបយើងពិចារណាយើងគិតថាដូចជារឿងតាក់តងនឹងផលឲ្យបន់ដូចជាប្រារហន្តនឹងវាជ្រៅពេកយើងមិនអាចនឹងយើងដឹងបានដោយធម្មបយាយឬលោកចាស់អង្គនន្តញ្ញណៅបានលើកឡើងចឹងប៉ុន្តែយើងចង់និយាយអំពីដូចជាបច្ចុប្បន្នចឹងយើងធ្វើបាបតើវាឲ្យផលនៅពេលណាចង្ការយើងធ្វើភ្លាមវាអាចឲ្យភ្លាមដែរអញ្ចឹងណាដូចចោលលួចចឹងលួចទៅបើគេតន់គេចាប់បានអាហ្នឹងវាឲ្យផលបាបវិញបាបវិញតើពេលបន់ឲ្យភ្លាមមិនទៅទេហោះដល់បន់ឲ្យភ្លាមឧទាហរណ៍ថាយើងជួយសង្គ្រោះនៅណាម្នាក់អញ្ចឹងផលដែលបានមកវិញគឺគេអរគុណយើងឬគេអាចឲ្យសគុណយើងអ្វីមួយអាហ្នឹងវាទទួលផលនៅក្នុងបច្ចុប្បន្នហ្នឹងណាតាក់ទងទៅរឿងនឹងដែលថាបាបនិងផលដែលយើងបានធ្វើដូចបាបទីយើងធ្វើភ្លាមដូចព្រះអង្គសម្ដែងបុគ្គលធ្វើអាក្រក់នឹងបានអាក្រក់នឹងភ្លាមប៉ុន្តែมันបាននឹងបច្ចុប្បន្នហ្នឹងក៏បានទៅប្រលោកខាងមុខដែរទទួលនៅផលខាងមុខដែរដូចជាសុពពុទ្ធដែលជាបិតាក្មេកព្រះអង្គអញ្ចឹងព្រះអង្គថាបៀតបៀនដល់រថាគុតបៀតបៀនដល់សាវកអញ្ចឹងទៅព្រះអង្គថានឹងទទួលទោសអនន្តរយកម្មណាហ្នឹងគឺព្រះអង្គថា7ថ្ងៃឯងនឹងទទួលទោសហើយដោយសារបាបកម្មរបស់មេដាដែលបានធ្វើបាបចំពោះព្រះសម្មាសម្ពុទ្ធនិងធរណីស្រោអានឹងគឺបាបកម្មដែលបុគ្គលនឹងបានទទួលក្នុងបច្ចុប្បន្ននឹងភ្លាមគណាណាអរគុណអរគុណលោកម្ចាស់ណាដល់យើងកណ្ដគៀអីលោកម្ចាស់អញ្ចឹងបុណ្យនឹងបាបនឹងគឺពិតប្រាកដណាស់គឺថាមានឲ្យផលក្នុងបច្ចុប្បន្ននិងឲ្យផលក្នុងបរិលោកណាបុណ្យដូចថាតេតតងឲ្យផលក្នុងបច្ចុប្បន្នការធ្វើអំពើល្អទៅយើងបានទទួលអ្វីច្រើនណាអ្នកខ្លះធ្វើបន់ហើយរទទួលទានចំណេញអីចឹងណាធ្វើបន់ដាក់ទានអីហើយចឹងទៅក៏បានឡើងជាឋានៈឡើងតំណែងអីដែរគណាដោយសារបន់នៅក្នុងសម័យពុទ្ធកាលលំចាស់ឃើញហើយណាដាក់មានសេចក្តីជ្រះថ្លាចំពោះគុណព្រះអរហន្តនេះតតបាយណាមកដុំហើយត្រូវបានណាបានភ្លាមភ្លាមជាសទ្ធិជាសទ្ធិមហាសាទ្រព្យសម្បត្តិអីណាព្រោះអាស្រ័យទឹកចិត្តដែលជាបន់ហ្នឹងគឺវាខ្លាំងណាគ្រាន់តែជាករណីមួយក្នុងករណីច្រើនទេពុទ្ធបរិស័ទកុំអាលថាបើធ្វើអញ្ចឹងបើធ្វើបន់របស់បានទៀតណាមានច្រើនទៀតណាតេតងឲ្យបាបក៏ដូចគ្នាលោកចាស់បានលើកឧទាហរណ៍ឲ្យអញ្ចឹងដោយសំឡេងបទធម៌សំពើមាសបានពេលវេលាបានដល់ហើយណាខ្ញុំកណាទាំង3ព្រះអង្គណាសូមប្រគិនពរនិងជូនពរលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទសូមបានសម្រេចនៅសេចក្តីសុខសេចក្តីចម្រើនរស់នៅក្នុងជីវិតប្រចាំថ្ងៃបងហើយសំឡេងបន្ទោរវត្តពើមាសសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា